ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ព្រមានថាលោកខាងលិចនឹងត្រូវធ្វើសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីបើអនុញ្ញាតឲ្យអ៊ុយក្រែនប្រើមីស៊ីលរយៈចម្ងាយឆ្ងាយលោក Putin កាលពីថ្ងៃប្រហ័សកន្លងទៅនេះបាននិយាយថាលោកខាងលិចនឹងត្រូវប្រយុទ្ធដោយផ្ទាល់ជាមួយនឹងរុស្ស៊ីប្រសិនបើអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារលើទឹកដីរុស្ស៊ីដោយប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយផលិតដោយលោកខាងលិចដែលនេះជាទង្វើមួយត្រូវបានលោកផ្ទាល់អះអាងថានឹងកែប្រែលក្ខណៈនិងវិសាលភាពនៃសង្គ្រាមសប្តាហ៍ថ្ងៃទាំងស្រុងនេះបើយោងទៅតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters ការព្រមានរបស់លោកពូទីនបានកាត់ឡើងចំពេលដែលប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ទទូចឲ្យសម្ព័ន្ធមិត្តរបស់លោកខាងលិចអនុញ្ញាតឲ្យកងទ័ពរបស់ខ្លួនប្រើប្រាស់មីស៊ីលដែលផ្ដល់ដោយលោកខាងលិចដូចជាមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកដែលមានដូចជា Mark Atom និងមីស៊ីល Storm Shadow របស់ប្រទេសអង់គ្លេសដើម្បីការវាយប្រហារចូលជ្រៅក្នុងទឹកដីរុស្ស៊ីសម្រាប់ការបំផ្លាញសមត្ថភាពរបស់កងកម្លាំងរុស្ស៊ីក្នុងការវាយប្រហារមកលើអ៊ុយក្រែនលោក Vladimir Putin បាននិយាយថាធ្វើរបៀបនេះអាចនឹងរុញច្រានប្រទេសដែលផ្គត់ផ្គង់មីស៊ីលរយៈចម្ងាយឆ្ងាយឲ្យទីក្រុងគីវធ្លាក់ចូលក្នុងសង្គ្រាមដោយផ្ទាល់ពីព្រោះមានតែកងទ័ព NATO ទេដែលមានសមត្ថភាពប្រើមីស៊ីលប្រភេទនេះជាមួយនឹងផ្កាយរណបនិងការតម្រង់ទិសហោះហើររបស់មីស៊ីលហើយអ៊ុយក្រែនមិនមានសមត្ថភាពបែបនេះនៅឡើយលោកពូទីនបានបញ្ជាក់បន្ថែមនៅក្នុងបទសម្ភាសន៍ជាមួយនឹងទូរទស្សន៍រុស្ស៊ីថាដូច្នេះវាមិនមែនជាបញ្ហានោះទេថាតើត្រូវអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារលើរុស្ស៊ីដោយប្រើអាវុធប្រភេទនេះដែរឬក៏អត់នោះទេប៉ុន្តែវាជាបញ្ហាថាតើបណ្ដាប្រទេស NATO ត្រូវសម្រេចចិត្តចូលរួមដោយផ្ទាល់ក្នុងសង្គ្រាមដែរឬក៏យ៉ាងណាបើតាមលោកពូទីនប្រសិនបើលោកខាងលិចអនុញ្ញាតឲ្យអ៊ុយក្រែនប្រើមីស៊ីលរយៈចម្ងាយឆ្ងាយវាយប្រហារលើទឹកដីរុស្ស៊ីនោះវាមានន័យថាសហរដ្ឋអាមេរិកនិងប្រទេសដែលជាសមាជិក NATO នឹងត្រូវប្រយុទ្ធដោយផ្ទាល់ជាមួយរុស្ស៊ីនៅអ៊ុយក្រែនហើយដែលសង្គ្រាមបែបនេះនឹងផ្ទុះទៅជាសង្គ្រាមនុយក្លេអ៊ែរឬសង្គ្រាមលោកលើកទី3ជាណាមិញប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden ក៏បានបញ្ជាក់ម្ដងហើយម្ដងទៀតជារឿយៗផងដែរអំពីការទប់ស្កាត់កុំឲ្យមានសង្គ្រាមនុយក្លេអ៊ែរទូឡើងដែលនេះគឺជាអតិភិបកំពូលរបស់លោកប្រិយមិត្តបងប្អូនអ្នកគ្នាភ្ជាប់ជាមួយនឹងរឿងរ៉ាវនៃការព្រមានរបស់លោកពូទីននេះផងដែរនៅពេលនេះប្រទេសរុស្ស៊ីបានបណ្ដេញមន្ត្រីទូតរបស់ប្រទេសអង់គ្លេស6នាក់ចោទពីបទចារកម្មនិងសកម្មភាពបំផ្លិចបំផ្លាញទីភ្នាក់ងារសន្តិសុខ FSB របស់រុស្ស៊ីបាននិយាយនៅថ្ងៃសុក្រនេះថាខ្លួនបានដកហូតការទទួលស្គាល់មន្ត្រីការទូតអង់គ្លេស6នាក់នៅទីក្រុងមូស្គូដែលសកម្មភាពរបស់ពួកគេមានការជាប់ពាក់ព័ន្ធទៅនឹងការងារចារកម្មនិងសកម្មភាពបំផ្លិចបំផ្លាញ FSB ដែលជាទីភ្នាក់ងារស្នងតំណែងដ៏សំខាន់បន្ទាប់ពី KGB របស់សូវៀតបានប្រកាសថាខ្លួនមានឯកសារដែលបង្ហាញថានាយកដ្ឋានការិយាល័យបរទេសរបស់ចក្រភពអង់គ្លេសនៅទីក្រុងឡុងដែលទទួលខុសត្រូវចំពោះអឺរ៉ុបខាងកើតនិងអាស៊ីកណ្ដាលកំពុងសម្របសម្រួលនៅអ្វីដែលហៅថាការកើនឡើងនៃស្ថានភាពនយោបាយនិងយុទ្ធាហើយមានភារកិច្ចធ្វើយ៉ាងណាឲ្យរុស្ស៊ីទទួលបានភាពបរាជ័យក្នុងសង្គ្រាមប្រឆាំងអ៊ុយក្រែនក្រុមសេចក្តីថ្លែងការណ៍របស់ SSB បានឲ្យដឹងថាអង្គហេតុដែលបានលាតត្រដាងបានផ្ដល់ហេតុផលដើម្បីពិចារណាអំពីសកម្មភាពរបស់អ្នកការទូតអង់គ្លេសដែលត្រូវបានបញ្ជូនទៅកាន់ទីក្រុងមូស្គូដោយនាយកដ្ឋានរដ្ឋាភិបាលថាជាការគំរាមកំហែងដល់សន្តិសុខរបស់សហព័ន្ធរុស្ស៊ីមន្ត្រីការទូតទាំង6រូបរបស់អង់គ្លេសត្រូវបានគេរាយឈ្មោះនៅតាមទូរទស្សន៍រដ្ឋរុស្ស៊ីព្រមទាំងបង្ហាញរូបថតរបស់ពួកគេផងដែរFSB បានសង្កត់ធ្ងន់ថារុស្ស៊ីនឹងស្នើឲ្យមន្ត្រីការទូតអង់គ្លេសផ្សេងទៀតត្រឡប់ទៅកាន់ប្រទេសរបស់ពួកគេវិញឲ្យបានឆាប់ប្រសិនបើពួកគេត្រូវបានគេរកឃើញថាបានចូលរួមនៅក្នុងសកម្មភាពស្រដៀងគ្នានេះ
អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីអ្នកស្រី Maria Zakharova បាននិយាយថាសកម្មភាពរបស់ស្ថានទូតអង់គ្លេសនៅទីក្រុងមូស្គូបានដំណើរការជ្រុលហួសអំពីអនុសញ្ញាការទូតហើយបានចោទប្រកាន់ថាអង់គ្លេសបានធ្វើសកម្មភាពដោយមានចេតនាដើម្បីបង្កគ្រោះថ្នាក់ដល់ប្រជាជនរុស្ស៊ីស្របពេលដែលថ្នាក់ដឹកនាំនៃប្រទេសរុស្ស៊ីនោះគឺលោក Vladimir Putin មានការខឹងសម្បារជាមួយនឹងប្រទេសអង់គ្លេសជាពិសេសមន្ត្រីការទូតនៅក្នុងទីក្រុងមូស្គូនៅពេលនេះនាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសបានធ្វើដំណើរទៅកាន់ទីក្រុង Washington ដើម្បីជជែកជាមួយនឹងលោក Joe Biden អំពីសំណើប្រើប្រាស់មីស៊ីលរបស់អ៊ុយក្រែននាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោក Keir Starmer នឹងជួបជាមួយនឹងប្រធានាធិបតីអាមេរិកលោក Joe Biden ដើម្បីបើកកិច្ចពិភាក្សានៅថ្ងៃសុក្រនេះស្ដីអំពីជំហានបន្ទាប់នៅក្នុងការគ្រប់គ្រងអ៊ុយក្រែនដែលនឹងផ្ដោតជាចម្បងទៅលើការសម្រេចចិត្តថាតើនឹងត្រូវអនុញ្ញាតឲ្យអ៊ុយក្រែនអាចប្រើប្រាស់មីស៊ីលរបស់លោកខាងលិចវិប្រហារចូលជ្រៅក្នុងទឹកដីរបស់រុស្ស៊ីដែលរីកចំណានេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ថ្ងៃទី13ខែកញ្ញានេះរយៈពេលជាច្រើនខែមកហើយដែលប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បាននឹងកំពុងស្នើសុំយ៉ាងទទូចឲ្យសម្ព័ន្ធមិត្តលោកខាងលិចអនុញ្ញាតឲ្យប្រទេសរបស់ខ្លួនប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយដែលមានដូចជា Mark Atom របស់អាមេរិកនិង Storm Shadow របស់អង់គ្លេសបាញ់ចូលជ្រៅក្នុងទឹកដីរុស្ស៊ីដើម្បីដាក់កំហិតសមត្ថភាពនៅរបស់ទីក្រុងមូស្គូក្នុងការបើកវាយប្រហារលើទឹកដីអ៊ុយក្រែនបើយោងទៅតាមកាសែតរបស់សហរដ្ឋអាមេរិក The New York Times បានរាយការណ៍ថាដោយផ្អែកទៅលើប្រភពពីក្រមមន្ត្រីអឺរ៉ុបអាមេរិកកំពុងពិចារណាអនុញ្ញាតឲ្យអ៊ុយក្រែនអាចនឹងប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយប្រឆាំងគោលដៅជ្រៅជ្រៅនៅក្នុងទឹកដីរុស្ស៊ីបានប៉ុន្តែក្នុងលក្ខខណ្ឌថាអាវុធនោះមិនមែនជាមីស៊ីលដែលអាមេរិកផ្គត់ផ្គង់ឲ្យនោះឡើយកាលពីថ្ងៃប្រហ័សម្សិលមិញនេះលោកពូទីនបានចេញមុខព្រមានថាលោកខាលិចនឹងត្រូវធ្វើសង្គ្រាមដោយផ្ទាល់ជាមួយនឹងរុស្ស៊ីប្រសិនបើហ៊ានអនុញ្ញាតឲ្យអ៊ុយក្រែនវិប្រហារចូលមកកាន់ទឹកដីរុស្ស៊ីដោយប្រើប្រាស់មីស៊ីលដែលផ្គត់ផ្គង់ដោយលោកខាលិចគូបញ្ជាផ្នែកថានៅក្នុងកិច្ចពិភាក្សានៅទីក្រុង Washington រវាងមេដឹកនាំអាមេរិកនិងចក្រភពអង់គ្លេសកើតមានឡើងបន្ទាប់ពីការបំពេញទស្សនកិច្ចរួមគ្នាទៅកាន់ទីក្រុង Kiev ដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken និងសមាភិកីអង់គ្លេសលោក David Lammy នៅក្នុងសប្តាហ៍នេះអំឡុងទស្សនកិច្ចនោះប្រមុខការបរទេសទាំងពីរបានសន្យាបន្តផ្តល់ការគាំទ្រសម្រាប់អ៊ុយក្រែនប៉ុន្តែมันមានការបដិញ្ញាណាមួយស្ដីអំពីការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយនោះទេបន្ទាប់ពីបានបញ្ចប់នៅដំណើរទស្សនកិច្ចប្រទេសអង់គ្លេសក៏បានបញ្ជូននូវមីស៊ីលចំនួន650គ្រាប់ទៅឲ្យអ៊ុយក្រែនបន្ថែមផងដែររដ្ឋាភិបាលនៃប្រទេសអង់គ្លេសបានប្រកាសថាខ្លួនបានប្រជុំទៅឲ្យអ៊ុយក្រែនជាមួយនឹងមីស៊ីលទំនួនស្រាលចំនួន650គ្រាប់ដែលមានតម្លៃជាទឹកប្រាក់ប្រមាណ213លានដុល្លារអាមេរិកដើម្បីជួយរដ្ឋាភិបាលទីក្រុងគីវអំពីយន្តហោះគ្មានមនុស្សបើកនិងយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីក្រសួងការពារជាតិរបស់អង់គ្លេសបានដឹងថាស្របទៅតាមការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលថ្មីក្នុងការបង្កើនល្បឿននៃការផ្តល់ជំនួយដល់អ៊ុយក្រែនការដឹកជញ្ជូនមីស៊ីលជើងទី1ត្រូវបានគេរំពឹងថានឹងទៅដល់ដៃរបស់អ៊ុយក្រែននៅចុងឆ្នាំ2024នេះលោក Halley បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការបដិញ្ញាចិត្តថ្មីនេះនឹងផ្ដល់នូវការជំរុញដ៏សំខាន់មួយដល់ការការពារដែនអាកាសរបស់អ៊ុយក្រែនមីស៊ីលដែលអង់គ្លេសត្រៀមទៅឲ្យអ៊ុយក្រែនត្រូវបានផលិតដោយក្រុមហ៊ុនបារាំង Thales ដែលមានរយៈចម្ងាយ6គីឡូម៉ែត្រអាចបាញ់បានចេញពីគោលដៅគ្រប់ប្រភេទដែលមានដូចជាពីដីពីសមុទ្រនិងពីអាកាសកាលពីថ្ងៃច័ន្ទកន្លងទៅរុស្ស៊ីបានបាញ់មីស៊ីលនិងប្រយុទ្ធហោះគ្មានមនុស្សបើកជាច្រើនគ្រឿងវាយប្រហារមកលើអ៊ុយក្រែនដោយបានសម្លាប់មនុស្សជាច្រើននាក់និងវាយប្រហារនៅរោងចក្រធម្មពលនៅទូទាំងប្រទេសអ៊ុយក្រែនផងដែរទីក្រុងគីវបានប្រកាសថានេះគឺជាការវាយប្រហារដ៏ធំបំផុតមិនធ្លាប់មាននៅក្នុងសង្គ្រាមដែលមានរយៈពេលជាង2ឆ្នាំកន្លងមកនេះ